អឯងច្បាប់ជូឡាច្រើនដងណាសុំតោះបងអូនមួយណាឈរឡើងសុំតោះបងអូនលើកដៃឡើងដៃស្ពេះហ่ะអឺស្ពេះហើយចំណែឈរឡើងស្ពេះបងអូនណាដៃអាដៃអញ្ចឹងដៃដាក់អាស្ពេះបងអូនអញ្ចឹងសុំតោះបងអូនណាអត់មិនថាអញ្ចឹងទេធំហើយណាជូឡាអូកុំមកយាពេកមកត្រូវគ្នាវិញហើយឈ្វិតគ្នាមួយមើលឈ្វិតបុយមកបែរម្នេះគាត់កុំលេងប្អូនដៃធ្ងន់ឈ្វិតមួយទៅឲ្យត្រូវគ្នាវិញមកអាហើយនឹងនៅតែចឹងមកជូឡាមកមកគួយណែកូនអឹបគួយគួយដូចស្ដាច់ចឹងនេះអូយក្នុងផ្ទះនឹងមានតែកូននេះធំជាងគេណាមើលគួយអូមើលគួយអ่ะអូចាំអូអូមកទៅមកទៅមកគេសុំចាប់ដៃមួយមើលអាត្រូវគ្នាវិញអូខេណែជូឡាអាប៊ីអាប៊ីឡើងមកញ៉ាំក្បាលឆោឡាប៊ីបីអាយឆើបាយមុខទៅណាហាម៉ែនៅនេះអាយបាយមុខទៅណាឆើណែអាយខំលពឹសពេកងាកប្រុចងាកប្រុចងាកបាត់ងាកបាត់ណាឮណែអីអាយជួយណាគួយត្រង់គួយឲ្យស្អាតអីស្ងៀមគេមកទាននេះលើកជើងដាក់មកណាជូឡាគួយមកគុនបីងើបមើលទៅជើងមើលទៅជើងមកឯងថ្ងៃជើងនឹងវាកើតអីហាជើងនឹងវាកើតអីថ្ងៃមកឯងមើលទៅជើងណាកូបីម៉េចទីមានលេងអីប៉ាយោគួយអេមិនទៅទាញជើងបងអូនឡើយចាកូនអេបាយអេយូឡាធ្វើអីនោះកូនហឹលេងប្អូនណាគួយលេងប្អូនណាលើកឡើងគាត់អូ